ដំណើរកំសាន្តនៅថ្ងៃចុងសប្តាហ៍ទៅញ៉ាំសាច់អាំងនៅអ៊ីអនអីចឹងណាតម្រាំតែបានទៅនេះគឺថាបញ្ញាបញ្ញាខ្លាំងពេកគឺពិតជាតិបានស្លៀកខោឲ្យកូនពិតមែនអាងតកូននៅតូចយកស្លៀកតែខោទឹកនោមហើយគឺទៅរយតែម្ដងគឺអត់មានបានស្លៀកខោឲ្យកូនទេហើយបញ្ញាបញ្ញាមកដល់ភ្លាមគឺថាឃ្លានក៏ទៅរកអីញ៉ាំចឹងណាហើយទៅរកអីញ៉ាំនេះគឺថាញ៉ាំបែបបញ្ញាបញ្ញាមែនតែនតែម្ដងដោយសារតែថាខ្លាចកូនយំមកតែតាមពិតកូនរបស់ខ្ញុំគាត់ស្លូតទេគាត់មានធ្វើទុកយំរករឿងអីទេគឺថាគេងលេងលើអាទិសនឹងមួយឆ្អែតអីអញ្ចឹងឲ្យយើងញ៉ាំតាមសម្រួយអញ្ចឹងណាតែថាម៉ែនេះគឺញ៉ាំយកញ៉ាំយកទប់អត់បានដែររបៀបថាខ្លាចអឺកូនសុកសុកកូនយំអីអញ្ចឹងទុកចិត្តអត់បានក៏ញ៉ាំបែបបញ្ញាបញ្ញាឲ្យដូរគ្នាទៅមើលកូនម្ដងម្នាក់ម្ដងម្នាក់អីចឹងទៅជាមែនអ្នកដែលមានកូនដើរទៅណាម្ដងម្ដងគឺថាភ្នែកស្រឡឹងនៅតែកូននឹងហើយគឺគ្មានសូវមានអារម្មណ៍ថានៅពជាពេលបានទេបន្ទាប់ពីញ៉ាំហើយគឺថាមកកាច់រៀងអែនអនអីបន្តិចតួចអញ្ចឹងណាជាមួយកូនពូជ។